គោរពនិងជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលជួបគ្នាជាមួយនឹងខ្ញុំបាទសាជាថ្មីទៀតហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព័ត៌មានមួយទៀតហើយដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទព័ត៌មានដែលខ្ញុំបាទនឹងលើកយកមកអានថ្ងៃនេះទាក់ទិនជាមួយនឹងអត្ថបទព័ត៌មានដែលមានចំណងជើងថានៅសុនេតាត្រៀមសម្រាប់កូនប្រុសខែសីហាគឺតើតើជាមួយនឹងនៅសុនីតាអូខេប្រិយមិត្តមុននឹងចូលដល់ការអាននៅក្នុងអត្ថបទនេះទាំងស្រុងក៏សូមឲ្យប្រិយមិត្តជួយចុច Subscribe ហើយដាក់រូបកណ្ដឹងនៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានជាប្រចាំថ្ងៃចឹងទេដើម្បីកុំឲ្យខកខានពេលវេលាយូរសូមប្រិយមិត្តមកទស្សនាតាមដានដូចតទៅនេះនៅសុនីតាបានបង្ហាញស្នេហ៍ជាចំហជាមួយពោះម៉ាយលោកថាវរិទ្ធដែលពេលនេះគូឲ្យពួកគេបណ្ដើរគ្នាយ៉ាងផ្អែមល្ហែមនិងមិនចាញ់គូស្នេហ៍សឹមសូលីកានិងឯងរិទ្ធីឡើយរឿងដែលរសើបនោះនៅសុនេតានិងទឹកថាវរិទ្ធមិនទាន់បានក្រាបផ្ទឹមផងស្រាប់តែពេលនេះមានដំណឹងបែកធ្លាយថានៅសុនេតាឲ្យមានផ្ទៃពោះជាកូនប្រុសលើកដំបូង4ខែទៅហើយគាត់បាន4ខែទៅហើយប្រិមិត្តអ្នកសិល្បៈដែលស្និតនៅសូនីតាបានឲ្យសម្ដែងការអបអរសាទរចំពោះឲ្យនៅសូនីតាដែលចិត្តបានកូនង៉ែត3ប្រឡែងលេងនៅពេលនេះព្រោះបើតាមគម្រោងនាងនឹងត្រូវសម្រាលនៅកំឡុងខែសីហាឆ្នាំ2019ខាងមុខនេះហើយប្រភពបានឲ្យដឹងថាគូស្នេហ៍សុនីតាគឺលោកថាវរិទ្ធសប្បាយចិត្តខ្លាំងណាស់នៅពេលឮថាសុនីតាមានផ្ទៃពោះនេះព្រោះជាការឆ្លើយតបទៅនឹងអតីតគូស្នេហ៍លោកគឺអ្នកនាងស៊ឹមសូលីកាដែលមុននេះបង្ហាញសញ្ញាមានផ្ទៃពោះជាមួយលោកអេងរិទ្ធីដែរគូបញ្ជាក់ថានៅសុនីតាមានព័ត៌មានថាបានភ្ជាប់ពាក្យជាមួយអតីតសង្សារសឹមសូលីកាលោកទឹកថាវរិទ្ធកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2018ហើយពេលនេះពួកគេបានទិញវីឡាត្រនំស្នេហ៍តម្លៃជាង300,000ដុល្លារនៅបរិយាពេញហួតបឹងស្នោនៅសុនីតាពេលនេះបានខ្លាចទៅជាជំទាវហើយព្រោះថាលោកទឹកថាវរិទ្ធត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីត្រាស់បង្គាប់តែងតាំងជាអនុរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈកាលពីថ្ងៃទី12ខែមករាឆ្នាំ2019ម្លេះសុនីតារំភើបចិត្តខ្លាំងណាស់ទើបជូនកាដូគូស្នេហ៍តាមរយៈការពពោះមុនរៀបការអូខេប្រិយមិត្តទាំងទេអត្តបទមួយនេះគឺមានប្រមាណប៉ុណ្ណឹងទេតទៅជាមួយនឹងនៅសុនីតាយ៉ាងទីខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ក៏សូមខន្តីពិតរលការអាននៅក្នុងអត្តបទនេះផងដែរហើយក៏សូមអរគុណសម្រាប់ចូលទស្សនាជាចុងក្រោយផងដែរខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា